highlight ខ្លីៗជូនបងបងមើលពីការដេកបន្ទប់នេះសិនស្អាតអត់បងបងចឹងបងបងថ្ងៃនេះខ្ញុំសុំនាំបងបងមកមើលពី unit condo មួយដែលម្ចាស់គាត់ចង់លក់វិញហើយការដេករបស់គាត់នេះវិញគឺថាស្អាតខ្លាំងមែនតែម្ដងខ្ញុំសុំដាក់ឈ្មោះ unit មួយនេះណាបងបងថាជា villa នៅកណ្ដាលអាកាសការដេកជាមួយនឹងសម្ភារៈនៅខាងក្នុងបន្ទប់គឺម្ចាស់ owner គាត់ទិញដាក់ទាំងអស់បងហើយសម្រាប់សម្ភារៈទាំងអស់ហ្នឹងគឺសុទ្ធតែជាសម្ភារៈល្អៗហើយមានគុណភាពខ្ពស់នៅក្នុង unit របស់គាត់នេះគឺគាត់ប្រើជាប្រភេទ smart home តែម្ដងដែលបងអាចបញ្ជាការប្រើប្រាស់នៅខាងក្នុងផ្ទះនេះតាមរយៈទូរស័ព្ទដៃបានមែនតើបងខ្ញុំក៏ស្រឡាញ់ unit ហ្នឹងដែរណា unit មួយនេះផងដែរបងការពីម្ចាស់គាត់ទិញគឺគាត់ទិញ2 unit ទៅលុះចូលគ្នាមួយ unit ជាប្រភេទ3បន្ទប់គេងនិងមួយ unit ទៀតជាប្រភេទ studio room អញ្ចឹងគ្រាន់តែទំហំបូកចូលគ្នាទៅរហូតដល់ទៅ150ម៉ែត្រការ៉េណោះជាក់ស្ដែងនៅខាងក្នុងបន្ទប់របស់គាត់នេះគឺជាប្រភេទ3បន្ទប់គេងហើយមានឃ្លាំងទូចមួយសម្រាប់ដាក់អីវ៉ាន់ណាបងហើយសម្រាប់បន្ទប់ទឹកវិញគឺមាន2នៅខាងក្នុង unit មួយនេះបើនិយាយពីបន្ទប់ master room វិញគឺថាស្អាតខ្លាំងមែនតើបងសម្រាប់បងស្រីដែលគាត់មើលឃើញ unit មួយហ្នឹងគឺដឹងតែពេញចិត្តស្ដោកហ្មងកន្លែង make up ទូដាក់សម្លៀកបំពាក់មានតាំងពីទូដាក់កាបូបទៀតបងហើយនៅខាងក្នុងបន្ទប់ master room នេះគឺមានបន្ទប់ទឹកដែលមាន bathtub នៅខាងក្នុងហ្នឹងធំមែនតើហើយអាចគយគន់មើល view បានសម្រាប់បងដែលចង់ដឹងព័ត៌មានបន្ថែមទៀតពាក់ព័ន្ធជាមួយ unit មួយនេះអាចធ្វើការឆាតតាមរយៈប្រអប់សាររបស់នាងខ្ញុំបានអរគុណបង